រើសសម្អាតមួយថ្ងៃបន្តិចមួយថ្ងៃបន្តិចទៅដិតវាចោលទុកវានឹងមើលតាំងពីចូលឆ្នាំមកអត់បានរើសវាខ្សោះប៉ើងមកតែជាត្រូវពីនេះមកអស់ដូចតាន់អស់ទេរើសប្រមោវាអស់មកមកមកចាក់វាទៅមិនសកាត់វាទេមកជិតជិតនឹងអញ្ចឹងសកាត់វាទៅតែនេះវារៀនពវសាមណេរមករើសស្បោងប្លាស្ទិកដិតចោលអេប្រយ័ត្នប្រយែងសត្វសំបែងកៅកន្លែងមកដុំហ្នឹងអាហ្នឹងកន្លែងកណើវានេះហើយទៅទុកវានៅហ្នឹងរើសតែស្បោងផ្លាស្ទិកបោះវាទៅកោមកដុំស្នុកដិតវាទៅបានហើយចៅសាយនោះយកអើចៃចិត្តរឿងអែរឿងអែផ្លាស្ទិកងប់អើយអឺវបវបមកដៃ2មកដៃមួយទៀតទៅធ្វើអីរើសមួយមួយកំញាប់ពេកលើញាប់ញាប់ជ្រុលរើសមួយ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 ដៃ2អើហើយមើលឆ្វេងមើលស្ដាំមកក្លុំបាញ់កាំបាញ់អីអូចៃចិត្តមើលប្រតិបត្តិការមកមុខនោះអស់មើលណែគេឲ្យរើសទៅសម្រាមឯងនៅទៅទាញវัวណាទៀតនេះរើសសម្រាមឲ្យទៅអស់មកបានទៅទាញវัวមិនមកកម្លាំងវាចាប់ទេតអញ្ចឹងប្រាំផ្លាស្ទិកច្រើនមួយឆ្នាំមួយឆ្នាំវាលតបានរើស
បន្តគ្នាមកចាក់អើចង្អាយហ្នឹងចាំបាច់ចាក់ទេធ្វើអីតែចិត្តអើយចង្អាយហ្នឹងសោះហ្នឹងចាក់ចូលកណោហ្មងមកចប់ហ្មងងាយចាំចាក់ចូលទេហើយមកយកទេចាក់កណោទៀតអូចប់បាត់ហើយធ្វើនេះធ្វើឲ្យតែបានច្រើនតង់ហ្នឹងសូវឆ្ងាយទៅថាទេឆ្ងាយហ្នឹងសោះនេះកណោសម្រាប់នេះគេថ្ងៃហ្នឹងទៅមើលអេចៅចិត្តតែអត់ការងារធ្វើមកទៅហ៎ហ៎ធ្វើអស់ទៅតែអត់ការងារធ្វើហ៎អោះចៅជាតិជួយរុញសុបួលយ៉ាប់ម៉ែង90សុបួលកុំលោកខាងពេកអត់ទេអត់ទេមុតបាញ់កៅលើហើយត្មាក់នោះជ្រៀលចុះជ្រៀលឡើងឆ្វាប់នឹងខ្វិនជើងឡើយមួយមួយឯកូនម៉ែវនេះមានមុខរហូតប៉ុន្តែដៃឃើញជួយធ្វើអីនេះមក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 បានសម្រាប់ស្រងទឹកស្រងអីទិញធោះប៉ណ្ណឹងបានស្អីសំបតទៀតទៅប្រមូលសម្ភារៈយកទៅនេះចាក់វាឲ្យហើយ